ថ្ងៃនេះអ្នកនឿយហត់ខ្លាំងណាស់មែនទេសូមស្ដាប់ខ្ញុំបន្តិចមុនគេងសូមស្ដាប់ខ្ញុំបន្តិចសិនថ្ងៃនេះអ្នកបានព្យាយាមធ្វើច្រើនហើយអ្វីដែលអ្នកពុំទាន់បានធ្វើរួចសូមទុកវាមួយឡែកសិនចុះឥឡូវនេះអនុញ្ញាតឲ្យខ្លួនឯងបានសម្រាកដកដង្ហើមមួយមួយវែងវែងហើយបិទភ្នែកម្ដងបន្តិចម្ដងបន្តិចសូមសម្រាកឲ្យបានលង់លក់និងទទួលបានសុបិនល្អខ្ញុំនៅទីនេះដើម្បីអ្នក។